mà sau mà ngay mà sau mình trong mưa po đầm miên không sọc phong hay năng po đầm miên on tại chiếc kịp sái từ riêng Việt Nam mà chả chúng cá từ bàn công chui lên cầm bóng bà chân quạt sầm lại chất đại lụa từ đến không sầm lại thau bên tên đại lụa bànประมาณ giờ bên nung quạt bài chân ọt sọ về pre cháu đó bà đại sa là tiếp xa sọc chấn lên sơn cầm bóng tính hồi tầm lấy có lẽ thiết chân thưa ao từ riêng nơi tiếp xa Việt Nam bà nơi không khai mà chấm nút đôi chia đông thấp đôi chia nơi khang đập bắn từ na chứ một chiếc trong việc mình chăm sóc kế vừa thực đây khi khai cái những chám á đây cái lại số bộ từ đấy cái đam từ đến cho bên tên phân là chia bọt nơi đập bắn nó cứ thà từ đến chập đam vào môi mà lúa tam phơi đạm lúa nó mà môi lên sao về chia tính á là sao tìm sao chấn bật được sao là panya hà kỳ mỹ là ca của được thiếp á chấn tục mà dạ chấn là đặc biệt là tục mà dạ từ đến mình ngà pre và môi còn hỏi cứ ọt miền tìm xa năng lực khai tức là Việt Nam lời cái chọc sai sao mình แต่ก็ดึงยังดังสระบายเป็นแต่แต่เรนขนมสระยังเตะได้เป็นคนเพียบอ้อให้มันปะปอดอกสกปรกมาให้อย่างไรยังแต่เมื่อครั้งแคทบงขมติกได้ซาตาแล้วจะดอกเป็นประโมพอลแต่ไหนไอ้แต่ไหนประโมพอลบานนั่นคือไอเจียงประมาณ10,000 ปรามปอนเต่าในนอกบ้านแต่เรนจะดำน้ำสักการณ์โปรสำคัญมวยในแคทบงขมให้กระตุ้นการที่ประใบแคสเพียชั่วน้ำปีปอนมาเพย์ปรามนี้คือแทนแต่เรนบุญประเภทวิจิกาสกอจับประโมพอลบรรดาหายเลือกติได้10,000 ปอนให้แต่จมวยหนังพอดับปรามเต้าน้องไม่ให้แต่ให้กรมประโมพอลแต่เรน10,000 ปรามปอนเต้าน้องดำไลกราม20,000 เรียกน้อง1 กิโลกรัมจังเนี่ยได้ปอดโจจัดโฮปแต่เรนบาดแต่ปานไหนให้แต่ไหลก็ซ้ำรวมได้บาด20,000 เรียกบาดประกอบโดยตกตัวเรนประกอบโดยคุณภาพสมรรถภาพมีสารเทปโปรสจิตเอ็มอัดระบบช่วยพิซซ่าช่วยประโมทเอาเนี่ยดันแต่เรนบาดตัวเตรียมโดยให้ปัจจุบันพาสุขภาพอย่างไกลเล่นอย่างไกลเล่นบาดโลกแห่งตู้อายุ40 ปีโดนในพุ่มจันทงคมสลับแคทสลับแคทวงมุ่งบานมาจากดังแท้เลือกได้ต่ำห้องประมวยให้ตามีจำนวนประมาณ350 ดำปูนแต่เรนมวยทองม้วนทองกวาดมีกระไดรวมปังแทนตัวบานตันพอ70 ตันขนมชนำปีปอนมาพายปรามนี้ให้ในจงแคนสเพียยังจับประมพอลุบดม1 กิโลกรัมดำไล่10,000 ปีปอนเรียวลุเรีย10,000 ปรามใบปอนเรียวโลกให้บิสประเทียนมันตีการจัดการราคาประมาณ1 ในซัดแคทบามาจากดังได้ท่าแคทบงคมมีปฏิได้ดำตะเรนต่ำห้องใบปอนให้แต่คือการสกอบานดำตุเรนจำนวนบุญประเภทรวมเมียนปูดมันท้องมูลท้องปูดโมสามกิมปูรีประมวยนังปูรีประใบประบุญสมโตครบเตียงประปีสระกร้องหายสระได้บานดำตะเรนจานจิงเก้มีปีสระคือสระแบบใบนังสระไม่หมดได้มีปฏิได้ดำดอเราเขาตัดดอประมวยเราให้แต่ดอกโลกประเทศมันตีบานมาจากดังเตียท่ากับเรามอกจุดนี้บานจอกบันดองบันดาวดอบอมจีกัสกอดำตะเรนเตียงประจักษ์เตะดำดอกแกเจริญปุ้ยแกไทยตอมดักจี้แกบันทนามสำหรับเมโรมันเกิดดวงจะได้แล้วแต่พอกัสกอประโมทพอบานโดยการเป็นตกแม่นตัวเรนประกอบด้วยคุณภาพมีสมรรถภาพขมิ้นสารเทปโปในชนำปีปอนมาพายปรามนี้แค่ยืนหนึ่งดักการเป็นตกประโมทบานตั้งแต่พอตัวเรนมันกล่าว10,000 ปรามปอนให้ตาเลยบานจังพวกมาพอโอนมาจองฮอปเทรนรงจามบานในคังแคทบงขโมยมาเลยนี้คือดำไหลซ้ำรมให้คนแบบเพียบอ๋อตอนนี้จูนดำดองให้เนี่ยแต่ก็ทลอบฮอปเทรนในคังแคทบงขโมยมาบาดปัจเจโจจัดแมนแตนให้เราบทตราเมื่อเตอร์เขาติงประมาณกันโลบาทติงมันจะชนะได้แต่ซาตากันลาสไปจะกอดเมียนติกvàยังติงตามติกเตอร์บ่าให้ลองเตอร์ทลอบโจจัดเทรนในกับเปิดจอมมันทองไอ้นั้นให้เราสกหมอกบางใครก็กองกระทบบริโภคได้คนได้แต่หกในจุดกลางที่บ้านวิกมาวิ่งมันบ้านได้แต่ซาตากี้อัดเลยเอายังวิกมาวิ่งหกตัวบ้านฟรีมากกับเพลย์ใช่ประมาณใช่เลยยังถ่ายจ่องดักบอลบอลตื้อมาล้านใช่มาหนึ่งโคมากระไดก็ลุ้นบ่าวันนี้ถ่ายแต่บ้านทะลุบัตรามันเนี่ยอัดได้เลยไอ้ตัวเรียนในใบลุงเนี่ยขมายทลอบเตยจมูกมีรทีโอ้ตัวน้องมองบ่าแต่ให้บ้านวิกมาวิ่งมันเนี่ยมุยไอ้เด็กเป็นเลยยังพลิกย้อนบ้านนักดับตู้จึงกี้จอบกี่ย้อนอะไรอย่างทมยังอดทีตอนนั้นยังบ้านฮบนึงได้มันกี่ได้บ้านนั่งไงแต่ยังติ้งคลาเตยตาฮบถึงอดสไปนั่งหายท่าบ้านสไปจะไปตึกบอลไอ้ตึงไงดับกระโหลกเพลงกระโหลกบ้านเนี่ยดับเป็นเลยยังอดเลยติ้งมากระโหลกไปคลาดน้ำอะไรมันตั้งทีมซาเทเลนตายประมาณอดอะไรเทเลนต้องซอกยังอธิบายได้ปัจจัยของทางน้ำเตยตรงปีเมินตั้งสมอเลยตั้งสมอcái thằng em đây vô play mọi dưới crom mọi dưới thếสมอมา play ได้เนี่ยสักเมาdưới thế บ้านเนี่ยเขาลุกใส่จังบอฟบ้านลุกใส่จังบอฟแต่ก็ลุกดอกมือนี่จังวันไฟแต่บางยังติงตั้งมากะโลปีกะโลยังติงตั้งไม่เยอะอันนั้นอันมากะโลปีเหมือนปรำเนี่ยบาดตรงแบบไพ่แบบนั่งปัจจัยของแท้เลยการสลบมงมุ้งกดไทยอย่างชนะได้เห็นอะไรอย่างซ้ำร่มตรงปีเมินมาเมินปรำไอ้จังแต่เล่นในคลองสลบยังจะได้ยังไม่แต่เล่นทุเรนบาดทุเรนบาดในคลองสลบยังคือยำโฮบอดี้พุ่งtớiคือทาตุกจัด
បាទហើយនាំចូលមកពីក្រៅប្រទេសអីតើផលិត test kit ត្រឹមត្រូវបើមិនចឹងទេកុំហូបទេហ្មងអត់ហ៊ានទេអត់ទេហ្មងចឹងមិនអាចរៀនដែលទីផ្សារល្អនៅក្នុងស្រុកយើងតម្លៃខ្ពស់ប៉ុន្តែគុណភាពខណៈដែលយើងនិយាយពីគុណភាពគឺយើងគិតទៅលើសុខុមាលភាពរបស់យើងអ្នកបរិភោគផ្ទាល់តែម្ដងយើងហូបទុរេនគ្មានប្រភពខែប្រាំងដល់ខុភាសាលេងទុរេនលក់នៅតាមផ្លូវរហូតអូននឹងកុំលេងអីសោះបាទយើងចង់ញ៉ាំយើងទៅដល់ចំការគេតែហ្មងទៅហូបហ្មងបាទក៏ប៉ុន្តែបើសិនជាយើងនៅមិនបាច់ទៅដល់ចំការក៏បានយើងមានហាង brand គេនោះហាងដែលគេចាប់ដើមលក់គេមានចំការផ្ទាល់បាទដល់ស្រីមុំគេមានហាងរបស់គេចឹងទៅអានឹងយើងទៅទិញក៏ហូបគេមិនដែលយកទុរេនមកពីក្រៅទេបាទបើអត់រដូវគេអត់ទាន់បានប្រមូលផលគឺអត់លក់ដែរអាហ្នឹងបានល្អហើយបើយើងទុរេនថ្ងៃណាក៏មានដែរហ្នឹងគឺយើងត្រូវប្រយ័ត្នមែនទេបាទត្រូវហើយជំងឺមួយដែលគេផ្សាយនៅទឹកដីថៃនាំមកហ្នឹងក៏មានបញ្ហាដែរសុខភាពផ្នែកខ្លះមិនទាំងអស់ទេតែបើឆ្លងកាត់ការ test kit ពីកបបអាហ្នឹងគឺថាយើងវាមានការទុកចិត្តច្រើនទុកចិត្តបានច្រើនបាទអរគុណប្រិយមិត្តបាទឃើញថាយើងដល់ម៉ោងហើយបាទដល់ម៉ោងហើយចូលមានតែមិនបាច់ទៅប៉ុន្តែយើងដូចជាមិនទាន់ដល់ទេបន្តិចទៅអាចថែមបន្តិចទៀតបានបាទបន្តិចទៀតទៅព្រោះរឿងនេះគឺវាល្អដែរតាក់ទងនឹងការអភិរក្សនិងណែនាំឲ្យខាងបងប្អូនប្រជានេសាទយើងមានការអនុវត្តនិងថែរក្សាជាពិសេសនឹងគឺការប្រកាសបិទនេសាទដើម្បីរួមគ្នាអភិរក្សត្រីមេពូជឲ្យពងកូនបន្តកាន់តែសម្បូរបែបឡើងវិញនៅក្នុងខេត្តស្ទឹងត្រែងកិច្ចប្រជុំគណៈបញ្ជាការឯកភាពខេត្តកាលពីថ្ងៃកន្លងទៅលោកបានដាក់បទបញ្ជារយៈពេលជាង3ខែដើម្បីឲ្យមន្ត្រីជលផលណែនាំឲ្យបងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានជាពិសេសគឺប្រជានេសាទត្រូវរួមគ្នាមានប្រសិទ្ធភាពដើម្បីធានាបានជលផលមានភាពសម្បូរបែបសម្រាប់ពលរដ្ឋយើងទាក់ទាញផលនេសាទឲ្យបានទិន្នផលខ្ពស់នៅពេលបើកឡូនេសាទរយៈពេល1ត្រីមាសទៀត3ខែទៀតចឹងការអនុវត្ត3ខែហ្នឹងគឺធ្វើយ៉ាងម៉េចគឺហាមនេសាទបើខានតែបាននេះគឺជាការណែនាំរបស់លោកសសុពុត្រាដែលជាចៅហ្វាយខេត្តស្ទឹងត្រែងលោកបានលើកឡើងថាវិធានការនេះគឺមិនអនុញ្ញាតឲ្យជនខិលខូចលួចប្រើឧបករណ៍ខុសច្បាប់ដូចជាឆក់ក្តៅឆក់ត្រជាក់លួចដាក់មងតាមតំបន់ហាមឃាត់ទេបើប្រទះឃើញគឺត្រូវចាប់ដកហូតយកមកកំទេចចោលព្រោះវាជាឧបករណ៍ខុសបច្ចេកទេសធ្វើឲ្យដាក់ពង្រាយតាមផ្ទៃទឹកក្នុងគោលបំណងយកត្រីទៅបំពេញជីវភាពក៏ប៉ុន្តែរូបភាពខ្លះយកទៅបំរើផលប្រយោជន៍បែបអាជីវកម្មទៅវិញម្ល៉េះហើយលោកសូមឲ្យសមាជិកជំនាញជាពិសេសជលផលមានការសហការជាមួយនឹងប៉ូលីសដើម្បីចាត់វិធានការបានម៉ឺងម៉ាត់ចាំបាច់ថ្នាក់លើបញ្ជាទេគឺយើងអនុវត្តដោយផ្ទាល់ខ្លួនឯងដាក់មងត្រឹមតែ4 10 20ម៉ែត្រមិនទេដាក់ចាប់ពី500ម៉ែត្រទៅអានឹងមិនចាប់មិនវាចម្លែកមិនចឹងណាបាទហើយមួយវិញទៀតលោកបានលើកឡើងថាយ៉ាងណាមិញមន្ត្រីជំនាញក៏កំពុងតែខិតខំដុតដៃដុតជើងក្នុងការអភិរក្សនិងរក្សាឲ្យបាននៅត្រីមេពូជទាំងអស់នោះលោកស្រីសំវិចិត្រប្រធានខណ្ឌជលផលបានទទួលស្គាល់ថាក្នុងរដូវបិទនេសាទនេះគឺមានជនសង្ស័យប្រព្រឹត្តល្មើសហើយពេលប្រជាពលរដ្ឋសហគមន៍ចុះទៅណែនាំខ្លួនបានគំរាមកំហែងថានឹងប្រើហិង្សាឬក៏មិនខ្លាចញញើតចំពោះការតាមប្រមាញ់របស់សមាជិកជំនាញទេបច្ចុប្បន្នប្រជាពលរដ្ឋយើងភាគច្រើនគាត់ធ្វើស្រែចម្ការនិងប្រកបមុខរបរនេសាទនេះតិចតួចខ្លាំងបំផុតព្រោះរដូវបិទនេសាទគឺគ្រាន់បានត្រីខ្លះដាក់ត្មងតិចតួចទេសម្រាប់គ្រប់គ្រងមាត់ណាអញ្ចឹងលោកស្នើឲ្យសហគមន៍នេសាទទាំងអស់ត្រូវរួមគ្នាអនុវត្តនិងអនុវត្តច្បាប់ស្តីពីការបិទនេសាទនេះឲ្យបានជោគជ័យជាស្ថាពរហើយកិច្ចការងារទាំងអស់ដូចបងប្អូននេះបានហើយដឹងហើយនៅខាងយើងទន្លេមេគង្គលងលើហ្នឹងភាគច្រើនគេអភិរក្សនៅត្រីមេពូជ62កន្លែងសម្បូរទៅដោយត្រីទឹកដូចជាព្រៃទឹកសម្បុកត្រីពងកូនពិសេសពូជត្រីសំខាន់មានប៉ាស៊ីអ៊ីហ្នឹងក៏ត្រីកម្រហើយក៏ថ្លៃដែរ1គីឡូដូចជា$50 20,000រៀលល្បីដែរល្អបាទទូចខ្ទង់ប្រហែលជាដូចជា4-10ម៉ឺនទេអាទូចត្រីតាមប្រភេទវាបើធំប៉ុនធំជាងកពុនដៃអាហ្នឹងគឺ$1គីឡូ$20 $1គីឡូ$20,000បាទអូ$20,000បាទក្រោយមកមានត្រីប៉ារ៉ាត្រីរមាសត្រីកត្រប់ខ្លាត្រីឆ្មាត្រីកពើត្រីស្ទក់ត្រីសក់ត្រីឆ្ដោត្រីខ្លាត្រីកបីក៏គេធ្វើឆ្ងាញ់ដែរសតត្រីកបីរៀងវាស្តៀងត្រីយើងត្រីត្រីដែងត្រីនេះត្រីឆ្លាំងបាទអាហ្នឹងក៏យកមកស្លឆ្ងាញ់ដែរត្រីរីកត្រីនេះអីគឺសិតតាជាអត្តសញ្ញាណចិត្តលេទឹកមាត់ដែរបាទទៅព្រឹកឡើងតោះបាយផងបាយមកបាទអរគុណទៅជាដល់វេលាទៅហើយមិញហៀងយើងក៏ជម្រាបលាទូរទស្សនិកជនទៅវគ្គក្រោយជួបអ្នកណាគេថ្ងៃបរោះអញ្ចឹងមិនដឹងជួបលោកសុខាជាមួយនឹងអ្នកនាង TV បាទគាត់មកវិញហើយបាទសុខាអ្នកនាង TV លោកទាំងពីរចូលខ្លួនមកអធិប្បាយព្រឹត្តិការណ៍នៅក្នុងសង្គមបន្ទាប់ពីយើងខ្ញុំទាំង